បាទសូមជម្រាបសួរទៅដល់ជនរួមជាតិនិងបងប្អូនកម្មករកម្មការនីហើយជាពិសេសគឺសមាជិកសមាជិកាសហព័ន្ធជីវកម្មករសំណងប្រជាកម្ពុជាដែលកំពុងតែបម្រើការងារបច្ចុប្បន្ននេះបច្ចុប្បន្ននេះយើងដឹងទាំងអស់គ្នាហើយថាពិភពលោកកំពុងតែមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការរីករាលដាលនៃកូវីដ-19 ជាពិសេសគឺនៅប្រទេសកម្ពុជាយើងគឺមានផលប៉ះពាល់ខ្លះផងដែរអញ្ចឹងដើម្បីឲ្យជៀសផុតអំពីបញ្ហាដែលកើតមានឡើងដែលពិភពលោកកំពុងតែជួបប្រទះពាក់ព័ន្ធនឹងកូវីដ-19 នេះអញ្ចឹងសនំពរទៅដល់បងប្អូនទាំងអស់គ្នាអនុវត្តវិធានអនាម័យ ឲ្យបានខ្ជាប់ខ្ជួនតាមដែលក្រសួងសុខាភិបាលចេញសេចក្តីណែនាំបាទហើយបច្ចុប្បន្ននេះរាជរដ្ឋាភិបាលកំពុងតែមានការយកចិត្តទុកដាក់យ៉ាងខ្លាំងនិងដោះស្រាយបញ្ហាប្រឈមគ្រប់បែបយ៉ាងដែលកំពុងតែកើតមានឡើងនៅក្នុងប្រទេសកម្ពុជាជាពិសេសគឺបញ្ហា COVID-19 នេះតែម្ដង ដើម្បីដោះស្រាយបញ្ហានឹងជួនបងប្អូនកម្មករកម្មការនីនៅក្នុងវិស័យសំណង់ដែលហេតុដូចនេះហើយយើងខ្ញុំតំណាងឲ្យសហព័ន្ធអាជីវកម្មករសំណង់ប្រជាកម្ពុជាស្នើសូមទៅរាជរដ្ឋាភិបាលដែលមានរៀបរាប់ដោយខាងក្រោមបាទទី1សូមឲ្យរាជរដ្ឋាភិបាលពិនិត្យនិងជំរុញឲ្យក្រុមហ៊ុនទាំងអស់នៅក្នុងប្រទេសកម្ពុជាឲ្យអនុវត្ត វិធានអនាម័យតាមសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលទី2សូមឲ្យរាជរដ្ឋាភិបាលជំរុញទៅដល់មីក្រូហិរញ្ញវត្ថុនិងធនាគារទាំងអស់ឲ្យអនុវត្តទៅតាមគោលការណ៍ណែនាំរបស់ធនាគារជាតិដើម្បីឲ្យកាត់បន្ថយនៅការពន្យាពេលនៃការបង្ការប្រាក់ទៅដល់មីក្រូហិរញ្ញវត្ថុទាំងអស់នោះទី3 សូមរាជរដ្ឋាភិបាលនឹងចេញសេចក្តីណែនាំទៅដល់ផ្ទះជួលដែលបន្ទប់ជួលធ្វើយ៉ាងណាសូមឲ្យអនុគ្រោះទៅដល់ពួកគាត់ដែលមានបណ្ណាជួលផ្ទះឬក៏បន្ទប់ជួលពុទ្ធិសាសនាដែលកំឡុងពេលនេះគាត់មិនមានថវិកាចំណូលទេអញ្ចឹងសូមឲ្យពន្យាពេលនៃការបង់ប្រាក់ថ្លៃឈ្នួលផ្ទះចំណុចទី4 គឺជាចំណុចដែលសំខាន់ប្រសិនបើការរីករាលដាលនៅវីរុសបានន័យថា COVID-19 នេះបន្តនៅតែរីករាលដាលនៅក្នុងប្រទេសកម្ពុជាវាអាចទៅប៉ះពាល់ទៅដល់ការងាររបស់កម្មករនិយោជិតនៅក្នុងវិស័យសំណង់ខ្ញុំបាទសូមសនំពរទៅរាជរដ្ឋាភិបាលផ្ដល់កញ្ចប់ថវិកាទៅដល់កម្មករកម្មការនីក្នុងវិស័យសំណង់យ៉ាងហោចណាស់ 50% នៃប្រាក់ឈ្នួលប្រចាំថ្ងៃរបស់គាត់ចំពោះ អ្នកដែលបាត់បង់ការងារនៅពេលបច្ចុប្បន្នដោយសារតែ COVID-19 នេះហើយជាចុងក្រោយខ្ញុំសូមជូនពរទៅដល់បងប្អូនជនរួមជាតិទាំងអស់ដែលកំពុងតែបម្រើការងារនៅក្នុងវិស័យការងារទាំងអស់ឲ្យជៀសផុតអំពីបញ្ហា COVID-19 នេះទាំងអស់គ្នាហើយសូមឲ្យបងប្អូនទាំងអស់អនុវត្តទៅតាមសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលបានខ្ជាប់ខ្ជួនគ្រប់គ្រប់គ្នាបាទសូមអរគុណ